មកចង់សំដែងរឿងតាក់តងក្នុងក្រុងកៅ32រឿងខុសកៈតិចណាញោមខុសកៈហ្នឹងអត់ទេច្រើនទេទេបន្តិចទេព្រោះរឿងខុសកៈហ្នឹងល្អព្រោះស្ដាប់ហើយញាតិញោមពុទ្ធបរិស័ទហ្នឹងក៏ធ្លាប់បានដឹងហើយរឿងដឹងវារឿងដែលតាក់ទងខុសកៈហ្នឹងថ្មជឿធ្លាប់ដឹងថ្មធ្លាប់ឮលោកទេសដឹងនៅក្មេងៗតាំងតាំងបុរសធរហ្នឹងនិយាយអំពីសម័យមុនពុទ្ធកាលមុនព្រះសម្មាសម្ពុទ្ធព្រះអង្គបានត្រាស់ដឹងឡើងក្នុងលោកតែកាលនោះមានព្រះបច្ចេកពុទ្ធកាលណាមានព្រះបច្ចេកពុទ្ធហ្នឹងគឺមិនមានព្រះសម្មាសម្ពុទ្ធទេមានព្រះសម្មាសម្ពុទ្ធមិនមានព្រះបច្ចេកពុទ្ធទេកាលហ្នឹងមានបុរសម្នាក់ឈ្មោះកោតុហលិកៈនិងភរិយាក៏បានមានគ្រោះទុរភិក្ខឬហៅថាមាននៅរោគឆ្លងកើតឆ្លងស្លាប់កើតឆ្លងស្លាប់អញ្ចឹងនៅស្រុកភូមិហ្នឹងគេត្រូវជម្លៀសមនុស្សហ្នឹងចេញពីស្រុកពីភូមិទោះបីមិនអ្នកណាជម្លៀសក៏រត់ចេញខ្លួនឯងដែរជារត់រហូតកោតុហលិកៈហ្នឹងគាត់មានកូនគាត់មួយនៅ3រត់ជាមួយប្រពន្ធគាត់ក៏ចេះតែរត់អញ្ចឹងទៅហើយដល់ទៅរត់បានផ្លូវរៀងឆ្ងាយបន្តិចវាដាច់បាយដាច់ទឹកបើអញ្ចឹងក៏គិតជាមួយប្រពន្ធគាត់ឈ្មោះកលីហ្នឹងញោមនៅក្នុងឡានមានញោមណាឈ្មោះកលីដែរចុះមិនដាក់ឈ្មោះកលីឈ្មោះកលីព្រោះញោមមើលថ្មមានកូនដាក់ឈ្មោះកលីហ្នឹងមនុស្សខ្មៅហ្នឹងញោមតើគេហៅសៃម៉ៅហ្នឹងកលីហើយណឹងហើយដល់មិនថាអត់បាទកាលៈហ្នឹងខ្មៅកាលៈកាលៈហ្នឹងដូចគ្នាណាអត់ទេមែនកាលៈណាប្រែមកកាយទេឆាន់ទីគេថាកាយអញ្ចឹងហ៎ដល់លើគេថាឈ្មោះឆាន់ទីកាយហ៎អាហ្នឹងឆាន់ទីបើឆាន់គោកាយជាងឆាន់ទីបាទណែងឯឆន្ទាហ្នឹងគេថាពេញចិត្តតែមនុស្សគួរជាទីពេញចិត្តណាឆន្ទៈបើយើងចេះថាកាយឆន្ទានាងឆន្ទាអញ្ចឹងអាត្មាទេសនាទៅឆន្ទាកាយម្លឹងបើឆានគោមិនដឹងយ៉ាងណា
សួរនាងកលីនាងអើយយើងបោះបង់កូនចោលទៅព្រោះអឺកូនយើងរកទៀតបានតែជីវិតរបស់យើងទាំងពីរអ្នកហ្នឹងបើស្លាប់ហើយមិនរកកូនបានទេប្តីហ្នឹងប្រាប់ប្រពន្ធអញ្ចឹងណាបោះបង់កូនចោលទៅយើងរក្សាជីវិតកូនក៏រស់តែកូនហើយយើងមិនរស់តដែលប្រពន្ធហ្នឹងចិត្តមិនដាច់ណែបងណាបើសិនខ្ញុំអត់មានកូនណារស់មិនបានទេខ្ញុំនោះស្លាប់ហើយខ្ញុំស្រឡាញ់កូនខ្ញុំណាស់អើបើអញ្ចឹងយកទុក3ទៀតណាចុះជា3ដោវេនគ្នា3ប្រពន្ធ3បន្តិចប្តី3បន្តិចដល់វេនប្តីប្តីសុំទៀតណាហ្នឹងហើយគិតបោះកូនចោលហើយណាគិតអញ្ចឹងទៅក៏ប្រពន្ធប្រាប់ឲ្យបោះទៀតណាដល់ដល់ផ្លូវវាឆ្ងាយទៅវាអស់កម្លាំងទៅដល់វេនប្តីនឹងអ្នក3កូនធ្វើឲ្យប្រពន្ធដើរទៅមុខរៀងឆ្ងាយតិចទៅគាត់ហ្នឹងយកកូនគាត់ទៅដាក់ក្រោមដើមឈើប្របស្លឹកឈើងាប់ងាប់ហ្នឹងដើរដេកក្រោមដើមឈើហ្នឹងទៅគាត់ទៅហើយប្រពន្ធជាដើរឆ្ងាយទៅភ្លេចមើលមកប្តីតាងងាកមកប្តីឆ្ងាយដែរទៅហើយណាឯណាកូនខ្ញុំហឹមកូនខ្ញុំចោលតាមផ្លូវមិញហើយក្រោមតាមឈើមិនដឹងជាຕົកធ្វើអីបើជីវិតយើងអត់នៅរស់ផងរសាតែកូនមួយតែយើងនៅរស់ទៅចង់រស់កូនមិនបានក៏បានដែរប្រុសប្រុសវិញនិយាយធូរខ្ញុំញញុំប្រុសប្រុសនិយាយធូរឯងធូរអាអឺងាប់កូនទៅអើយតែយើងនៅរស់រស់បានទៀតណាអូមែនបានតែមួយរស់បានដល់4 10ប្រពន្ធនឹងឯងបានឬប្តីថាអញ្ចឹងហាក់បីដូចជាជីវិតរបស់ខ្លួននឹងតាំងនៅមិនបានណាញាតិនោះខឹងប្តីអើយខឹងយំផងអីផងដោយសារប្តីយកកូនចោលតែលួងជាអង្វរទៅទៅមុខទៀតនឹងជាទៅមុខទោះនាងឯងមកយកកូនវិញក៏អត់រស់ដែរយើងមកឆ្ងាយទៅហើយសัตว์ស៊ីអស់ហើយមើលទៅសឹកស្រួលដោយពលថាបបិទ្ធអ្នកជាស្វាមីលោកកុំធ្វើឲ្យខ្ញុំវិនាសឡើយខ្ញុំបើវាចាក់តែកូនហើយខ្ញុំមិនអាចនឹងរស់បានតទៅទៀតទេសូមលោកទៅនាំយកកូននោះមកឲ្យដល់ខ្ញុំវិញមកប្តីជាប្រាប់ទៅយកពីណាបើកូនបែរជាស្លាប់ទៅហើយឆ្ងាយទៅហើយលួងលោមកូននាយកោតុហលិកាហ្នឹងបានចោលកូនដូច្នេះកណិតធ្វើពិធីចោល7ដងខ្ញុំបានសម្រេចលើកទី7ហ្នឹងបើបានសម្រេចប៉ុន្តែចេះនាំប្រពន្ធដើរទៅមុខទៀតទៅក៏ចេះទៅដល់ប៉ះតកូលមួយខ្ញុំតកូលឈ្មោះនន្តកោបាលនីកោបាលតកូលហ្នឹងគាត់រក្សាគោគាត់ធ្វើពិធីមង្គលផ្ទះហ្នឹងគាត់
ជាប្រក្រតីរបស់គាត់តែងតែនិមន្តព្រះបច្ចេកពុទ្ធមកឆាន់នៅផ្ទះហ្នឹងហើយមុនមកឆាន់នៅផ្ទះរឿយរឿយតែថ្ងៃហ្នឹងគាត់ធ្វើពិធីមង្គលគាត់ធ្វើបាយយ៉ាស់ធ្វើអីហ្នឹងសម្បើមបាទឯនិមន្តព្រះបច្ចេកពុទ្ធហ្នឹងមកឆាន់នៅផ្ទះតែថ្ងៃហ្នឹងពេលដែលពួកទាំងពីរអ្នកប្តីប្រពន្ធហ្នឹងទៅគាត់ឃើញក៏បរិច្ចាគនៅបាយយ៉ាស់ដែលឆ្ងាញ់ហ្នឹងឲ្យចំពោះអ្នកទាំងពីរអ្នកប្តីប្រពន្ធហ្នឹងហើយបើនិយាយពីដាច់បាយវា7 8ថ្ងៃហ្នឹងញោមតែដាច់បាយបានមកបានអាហារមកបាយយ៉ាស់ផងវាឆ្ងាញ់អូឆ្ងាញ់ប្រពន្ធបាយមិនសូវឆ្ងាញ់ទេដោយសារព្រាត់កូនតែប្តីអត់សូវខ្វល់ទេគាត់តែកាយញុកកាយញុកគាត់ទៅឪពុកហើយម្ដាយបែបម្ដាយស្រឡាញ់កូនខ្លាំងជាងឪពុកហើយយ៉ាងម៉េចខ្ញុំហ៎ញាតិខ្ញុំថាបើមិនទាន់បានកូនមួយវាអត់ទាន់ដឹងហ៎បើយីតែញឹកសងសែបើបើបងអត់ដែលមានកូនមែនទេធ្វើម៉េចឡើយតិញញឹកនោះមែនទេញឹកទេតិញញឹកតិញញឹកហ៎តិញតិញកូននឹងញឹកហ៎តែទៅវិញយកហើយមើលទៅចាឡើយឥឡូវបងអត់ដឹងមែនឥឡូវបើបើធ្លាប់ធ្វើម៉ែធ្វើឪគេអានឹងដឹងប៉ិនអាត្មាសួរញោមហ៎អញ្ចឹងមែនទេតែម៉ែម្ដាយហើយនឹងឪពុកនឹងឪពុកហើយម្ដាយនឹងម្ដាយស្រឡាញ់កូនខ្លាំងជាងហ៎ណៅញោមប្រុសបរិស័ទព្រោះហ្វេទេអីក៏បានតែស្រីម៉េះស្រឡាញ់កូនប្រុសអត់បេះដូងទេតែស្រឡាញ់ដែរប៉ុន្តែស្រឡាញ់វាមិនស្មើម្ដាយអញ្ចឹងហ៎ព្រោះត្រូវហើយបានជាមិនសូវស្មើដោយសារគាត់មិនបានពពោះហើយគាត់មិនបានបំបៅដោះដល់កូនគាត់មិនបានថ្នាក់ថ្នមកូនឲ្យដិតដល់ខ្លាំងការស្រឡាញ់ស្រឡាញ់ដូចគ្នាតែចិត្តកូនចឹងដែរណាចិត្តកូនបើស្រឡាញ់ស្រឡាញ់ម្ដាយខ្លាំងជាងបើគាត់ហើយកូនណាស្រឡាញ់កណាចូលជាងម្ដាយស្មាដឹងចឹងហើយប៉ុន្តែយ៉ាងតាមសភាវៈពេទ្យនោះដែលថាធ្ងន់ម្ដាយធ្ងន់ជាងណាបើមែនគុណនឹងវាស្មើគ្នាប៉ុន្តែឧបការៈរបស់ម្ដាយច្រើនជាងម្ដាយមានក្បាលពោះអជ្រើបហើយម្ដាយដឹងចិត្តកូនច្រើនជាងឪពុកបើហើយម្ដាយដឹងកូនឈឺមុនឪពុកហើយម្ដាយដឹងសុខទុក្ខកូនមុនឪពុកអានេះថ្មថាតាមសភើរទេថ្មមិនទាន់បានមួយមិនដឹងទេមកមើលឥណ្ឌានេះដូចអស់កម្លាំងលីងមុខឥណ្ឌាគេមិនសេះឃើញយាយមួយនៅក្បែរអាត្មាឆាន់បាយថ្ងៃមិញអស់លីងកម្លាំងបាយគេសើចស្ញាញ់មកដូចខ្លោងទ្វារវត្តកោសាមពីអាពងឆ្ងាញ់ប្រអកពូលេងគាត់បងស្អីឡងមកខ្សើតចូលច្រមុះមកនឹងចង់ឆ្លក់ចែហ្នឹងគាត់ស្អាតណាស់ចែ
កងដៃទៀតកងដៃលេងមួយខាងប្រហែល10ហើយអឺទាំងដល់ណាទេរឿងយំដល់ណាហើយមើលដល់ម្ដាយអើដល់គេចែកបាយហើយតាដល់ចែកបាយហើយបាទដល់កន្លែងឆានទៀតហើយចុះគេចែកបាយទៀតហើយយ៉ាងไงដល់តែពេលបានបាយយ៉ាស់មកប្តីនោះកាយញុកកាយញុកថាអាហារហ្នឹងវាអត់7 8ថ្ងៃវាហេវខ្លាំងពេកហ្នឹងវាអាលួយអត់តាន់ណាតែកម្ដៅក្នុងពោះហ្នឹងអាលួយអាហារមិនតាន់ចូលទៅភ្ញុកទៅភ្ញុកទៅតែម្ដាយគាត់ហូបល្មមដែរទេគាត់ណឡៃទៅស្ដាយកូនដល់ពេលកោតុហលិកាហ្នឹងគាត់បរិភោគហើយគាត់ផ្អែកនឹងទសឃើញឃើញនីកោបាលហ្នឹងយកបាយយ៉ាស់ហ្នឹងយកទៅឲ្យឆ្កែគាត់ក៏អង្គុយគិតគិតទៅបានកើតមកជាមនុស្សពិបាកសំដីតែការទទួលទានហ្នឹងយ៉ាប់ចាញ់ឆ្កែគេផងឥឡូវហ្នឹងអញ្ចឹងមែនណាស្រុកខ្មែរអីញាតិញោមអត់បានស្មើវែលឆ្កែគេអ្នកមានអ្នកមានទេបាទអាត្មាឃើញកាលអាត្មាទៅអាមេរិកឆ្កែគេគាត់តែឈឺទេហៅពេទ្យខ្វាត់ខ្វែងពេលព្រលឹមឡើងគេដឹកឆ្កែគេគេអោបឆ្កែគេហើយដល់មើលនៅស្រុកខ្មែរដូចម្ដាយឪពុកខ្លះមិនបានកាយយកចិត្តទុកដាក់ប្រហែលនឹងគេយកចិត្តទុកដាក់សត្វឆ្កែផងហើយមនុស្សដល់ពេលកម្មអកុសលច្រើនទៅញាតិញោមក្រលំបាក់អត់បានវាឆ្កែមែនណាញោមអីបើយើងគិតចឹងទៅដូចអន់ណាយើងមែនអន់មែនទៅប៉ុន្តែបើអកុសលរបស់មនុស្សនឹងច្រើនហើយវាអត់បានប្រហែលគេឆ្កែគេរស់ចឹងមែនញាតិញោមឃើញអាហារគេបច្ចុប្បន្នហ្នឹងឃើញអាហារគេឆ្ងាយក៏ចំណាយទៅលើឆ្កែគេស៊ីអូថ្លៃហ៎ហើយយើងគិតមើលអ្នកក្រអ្នកបនតិចហ្នឹងចំពោះអាហារទទួលទានបរិភោគហ្នឹងມັນសម្បូរហូហីអីទេបងញាតិញោមអើយអត់អីទេហ្នឹងហើយក្រានកើតចឹងឯងបើសិនបានកើតជាឆ្កែរបស់នីកូបាលហ្នឹងបានអាហារឆ្ងាញ់អើកើតចឹងទៅអាហារនេះវាអត់ទាន់រលួយអីស្រួលវាទៅជាហលអាហារហ្នឹងដាច់ខ្យល់ស្លាប់ទៅញោមងាប់ព្រុះហ្នឹងណាងាប់ភ្លឹងហ្មងញាតិញោមងាប់ព្រុះហ្មងតែងាប់ហ្មងសារងាប់ព្រុះចូលទៅក្នុងពោះឆ្កែភ្លុកហ្នឹងចូលតេបដិសន្ធិហ្នឹងអត់មានទៅចាប់កំណើទេណាចាប់កំណើក្នុងពោះឆ្កែរបស់គាត់ហ្នឹងចូលទៅក្នុងពោះឆ្កែនេះក៏បានឡើងទៅហ្នឹងហើយដែលចង់អារម្មណ៍របស់យើងអញ្ចឹងបានឲ្យតាមានមនុស្សឈឺធ្ងន់ធ្ងរហ្នឹងគេហៅអាចារ្យគេនិមន្តលោកទៅសូត្រធម៌ឲ្យហើយញាតិញោមធ្លាប់ឃើញហ្នឹងគេហៅសូត្រកាវដាសូត្រ
ដើម្បីអារម្មណ៍អ្នកចិត្តស្លាប់នឹងនឹកឃើញបនបនទៅកុំឲ្យនឹកឃើញអំពើបាបដោយគាត់នឹងឃើញនឹកឃើញចង់កើតជាឆ្កែស្លាប់ព្រោះចូលឆ្កែភ្លុកញោមហ្នឹងហើយអញ្ចឹងបានគេឲ្យនិមន្តព្រះសង្ឃនឹងមកសូត្រសូត្រធោឲ្យអញ្ជើញអាចារ្យមកសូត្រធោឲ្យពេលចិត្តស្លាប់នឹងគេមិនមែនសូត្រឲ្យជាទេគ្មានណាតែសូត្រឲ្យជាមិនទេញោមហើយឆ្នាំគេចាក់ជាផងសូត្រធោជានោះដូចវាសាហាវជាងឆ្នាំពេកសូត្រធោហ្នឹងគឺគេសូត្រឲ្យអារម្មណ៍របស់អ្នកឈឺហ្នឹងដាក់ដិតជាប់ដកជាប់ជាមួយនឹងធោជាមួយសេចក្តីល្អអានឹងដល់ពេលយើងសម័យឃើញអោខ្ញុំធ្លាប់ធ្វើកឋិនខ្ញុំធ្លាប់បានទៅវត្តកសាងវត្តនេះវត្តនោះខ្ញុំធ្លាប់បានស្ដាប់ធម៌ហើយខ្ញុំធ្លាប់បានធ្វើសេចក្តីល្អក្នុងសាសនាខ្ញុំធ្លាប់ទៅស្រុកព្រះហ្នឹងហើយដល់ពេលវាដាច់ខ្យល់អាត្រង់បុណ្យហ្នឹងទៅវាទៅសុគតិខ្ញុំអាហ្នឹងអញ្ចឹងមែនអត់មានអត់មានបនៃច្រើនឬបាបច្រើនទីងទៅទីងមកទេអាហ្នឹងតែចុតិខាងចុងក្រោយហ្នឹងនឹកឃើញអ្វីទៅហ្នឹងហើយដូចនាងមលិកានាងមលិកាដែលជាអគ្គមហេសីប្របាទប្រសេនទីកោសលអញ្ចឹងប្រព្រឹត្តអសធម្មជាមួយសត្វដេរិឆានឯដល់ពេលជាប់ធរហ្នឹងទៅធ្វើតបនរហូតអសតិសទានអីមានណាដែលធ្វើដូចធ្វើតបនសមាធិទានសិលឲ្យដល់ពេលវាមានតែមន្ទិលបន្តិចបន្តួចហ្នឹងខកប្តីរហូតទីបំផុតដល់ពេលចិត្តស្លាប់ហ្នឹងនឹកឃើញរឿងហ្នឹងនឹកឃើញតែរឿងអកុសលហ្នឹងឯងទៅអបាយភូមិអស់7ថ្ងៃញាតិញោមឃើញទេអាហ្នឹងអំពើបាបក្រោយពីបានទៅ7ថ្ងៃហើយបានមកសោយបន់វិញដោយម្ដាយឪពុករបស់កូនទាំង14នាក់នៅនឹងហង្សាវតីធ្វើបន់តែទីបំផុតចិត្តស្លាប់នឹកឃើញកូនទាំងកូននៅមើលណាទៅអបាយភូមិមក7ថ្ងៃទៀតចឹងហើយបានថាកូនក៏មិនមែនមិនឲ្យស្រឡាញ់ទេស្រឡាញ់ចោះទ្រព្យសម្បត្តិអីប៉ុន្តែយើងត្រូវសម្គាល់ថាកូនមិនមែនជាទីពឹងដើម្បីឲ្យខ្ញុំរួចអបាយភូមិទេទ្រព្យសម្បត្តិក៏មិនមែនជាទីពឹងដើម្បីឲ្យខ្ញុំរួចចាកបាយភូមិឡើយទីណាកន្លែងណាក៏មិនមែនប្រកាសថាឲ្យខ្ញុំរួចចាកបាយភូមិឡើយអ្វីដែលនាំឲ្យខ្ញុំរួចចាកបាយភូមិគឺចិត្តខ្ញុំដែលជាបន់ចេតនាខ្ញុំដែលប្រព្រឹត្តទៅជាមួយនៅអំពើសុចរិតឬទេអ្នកអូស្ត្រាលីអ្នកស្រុកខ្មែរចាំទៅដល់នោះចាំស្មាប្រាប់ទៀតដឹកឃើញមកពីកម្ពុជាមកដល់បាងកកញោមញាតិញោមខ្មែរយើងហ្នឹងដឹកឃើញចង់ទៅសើចបាទគេមកដល់គេមិនឆែកយកឆែកបណ្ឌិតមើលក្នុងវលីហ្នឹងមានអីមុនឡើងជន់ហោះទៀតណោះវិញញោមម្នាក់គាត់មកខ្សឹបប្រាប់អាត្មាគាត់ខ្សឹបមកដូចខ្លាចគេលឺហ្នឹងហ៎គាត់ថាពួកអាហ្នឹងតឹងតែងហើយនេះចោលជ័យចោលបើមានណាគេស្ដាប់ខ្មែរបានមួយអត់បើគាត់អោនមកខ្សោអាត្មាគាត់អោនស្ដាប់ពីរបីដងគាត់អោនមកខ្សោរឿងហ្នឹងញោមអូគេដៅហួសចិត្តថាញោមឯងជេរម៉ៃគេអត់ដឹងឯងជេរហ៎ម៉ៃខ្សោអត់ចេះភាសាអង្គគេរហូតដល់លោកដូចនឹកលោកដល់ហើយបាត់លោកបាទ
ហេវអីហ៎លោកហេវអីហ៎លោកតើយូរទៅមិនមែនមែនគាត់នេះដូចយូរទៅដូចកូនអាស្មាវិញហ៎ដូចដើរឃ្វាលកូនវិញហ៎បានកូន5 6អ្នកឃ្វាលពេញតរាងយន្តហ៎តើដើរមកជាដើរយន្តទៅនៅពីក្រោយទៅអញ្ចឹងឲ្យលុបងាក្រោយដឹងបោះអាជើងណាទៅមុនទុកអាជើងណាអមរមរៀនគាត់ហើយនោះមិនដឹងបរិញ្ញាបត្រណាមិនដឹងគាត់ជន់យ៉ាងម៉េចយ៉ាងម៉េចគាត់ប្រាប់គាត់ជន់ដល់ពេលនេះគាត់បោះមុខបោះក្រោយតែកន្លែងចដាយុនគេរៀបស្មើនោះអាមានដើមមួយមានជីហ្នឹងមួយដើជាយើងជាវៀងដើទៅវាហត់ញោមខ្លះគាត់ដល់ធានដើរទេគាត់ដើរលឿននោះខ្ជិលដើរហ្នឹងដល់លឿនពេកគាត់ខ្លាចជាន់ហ្នឹងទៅអកគូតអញ្ចឹងគេដើរគេដើរក្នុងនេះគាត់ដើរក្រៅដូចជានៅក្រៅគេដល់ដល់ណាទេរឿងអត់តែបែករឿងអត់បានហ្មងដល់ណាញោមអូដល់តារាងកប៉ាល់ហើយដល់ក្នុងពោះឆ្កែហើយបាទអូដល់ចូលពោះឆ្កែហើយចូលទៅពោះឆ្កែញាតិញោមមើលបដិសន្ធិរបស់គាត់នឹងចូលទៅក្នុងពោះឆ្កែហើយប្តីស្លាប់ទៅនឹងប្រពន្ធក៏ពឹងពាក់នៅជាមួយនឹងនីកូបាលនឹងបំរើនៅផ្ទះគាត់ទៅអស់ពីប្តីទៅហើយមិនដឹងដើរទៅណាបានអាហារតិចតួចនឹងបានធ្វើបុណ្យជាមួយនឹងព្រះបច្ចេកពុទ្ធដែលមកនៅផ្ទះសិទ្ធីនីកូបាលនឹងរហូតទៅឯប្តីនឹងទៅកើតនៅក្នុងពោះឆ្កែណែនិយាយអំពីឆ្កែនឹងមានកូនមកញាតិញោមឆ្កែឈ្មោលបាទនីកូបាលស្រឡាញ់អើយស្រឡាញ់ញោមចេះហ่าចេះអូចេះតើណាទៅក៏យកទៅតាមណាឆ្កែដែលផ្ទំកូនមកហ្នឹងណាហ្នឹងស្រឡាញ់អូស្រឡាញ់នីកូបាលហ្នឹងគាត់ទៅណាក៏យកឆ្កែទៅតាមដែលហើយទៅសំបែទៅព្រះបច្ចេកពុទ្ធទៅមុនលោកហ្នឹងយកឆ្កែទៅដែរយកតាំងពីចេះដើរទេតាស់រហូតដល់ឆ្កែហ្នឹងចេះរត់ចឹងយកទៅតាមរហូតចឹងទៅដល់ឡពេលនឹងបានដូចចិត្តគាត់គិតណាគាត់គិតថាបើបានកើតជាឆ្កែបានឆ្ងាញ់ឆ្ងាញ់អានឹងបានទៅកើតឆ្កែចឹងមែនសទ្ធិស្រឡាញ់នីកូបាននឹងស្រឡាញ់ប៉ិនយើងទោះបីគេស្រឡាញ់មិនក៏ដូចមិនចង់ទៅកើតទេញោមឯងតើប៉ិនបើយើងសួរឆ្កែវិញឲ្យមកកើតមនុស្សហើយសួរវាអត់ចង់មកទេទេណាញោមអើយទេដូចគោឯងវិញទៅសួរឯងចង់កើមនុស្សនឹងវាឆ្លើយតែមិនតែវាអត់ចង់បំកវីក្បាលពួកមនុស្សនេះវាចេះកលុចកលាច់ចេះចំណែនឈ្នាននេះចេះកັບគេងចេះនិយាយដើមគ្នាអត់ដូចសត្វទេបាទឆ្កែយូរទៅវាទៅជារឿងឆ្លាតរបស់ឆ្កែនឹងឯងកោតុហលិកៈហ្នឹងគាត់ឆ្លាតទៅកើតឆ្កែហ្នឹងរហូតដល់ទៅព្រះបច្ចេកពុទ្ធនិមន្តព្រះបច្ចេកពុទ្ធឲ្យទៅជាមួយលោកមេកោបាលហ្នឹង
ថ្ងៃមួយក៏លោកនេះក៏បាននឹងទូលប្រគេនព្រះបច្ចេកពុទ្ធបបិទ្ធលោកម្ចាស់ប្រសិនណាបើខ្ញុំកណាមិនបានមកខ្ញុំកណាប្រើកូនខ្ញុំកណាឲ្យមកនេះកូនឆ្កែនេះຕົកដូចជាកូនរបស់គាត់អញ្ចឹងដើម្បីមកនិមន្តជំនួសឲ្យមកមុនលោកជំនួសណាញោមឲ្យមកនិមន្តលោកជំនួសនឹងថ្ងៃមួយគាត់រវល់ប្រើឆ្កែឲ្យទៅមុនលោកមែនតាំងពីផ្ទះទៅគេអគេឆ្កែនោះគឺអគេប្រកបគេបានទៅមុនលោកគេព្រុសពីផ្ទះទៅនេះគេតាមផ្លូវនោះគេព្រុសអស់វេះបោះវេះបោះដេញសត្វដេញធាតអស់កុំឲ្យមកយាយីព្រះបច្ចេកពុទ្ធគេព្រុសគេវាយព្រៃគេបង្អើលព្រៃកុំឲ្យសត្វដេរិឆានអសេរពឹសណាមកយាយីនឹងព្រះបច្ចេកពុទ្ធនឹងហើយទៅដល់អាស្រមលោកហើយគេព្រុសជាសញ្ញាថាខ្ញុំកណាទទួលការនិមន្តទទួលជាពីលោកសិទ្ធិមកឲ្យនិមន្តលោកម្ចាស់ទៅឆាននៅផ្ទះសញ្ញាគេចង់ប្រាប់ទៅអញ្ចឹងគេព្រុស3 4ដងហ្នឹងទៅព្រះបច្ចេកពុទ្ធលោកជ្រាបថាសត្វឆ្កែមកមុនលោកហើយអញ្ចឹងកំពុងតែត្រៀមដោយជីវរឃ្លុំអីចឹងទៅតើលោកនិមន្តមកវិញហ្នឹងក៏ព្រុសតាមផ្លូវហ្នឹងព្រុសខាងឆ្វេងខាងស្ដាំខាងឆ្វេងខាងស្ដាំគ្មានសត្វណាហ៊ានមកជិតទេលោកតាមក្រោយឆ្កែនាំមុខចេះទេញាតិញោមឆ្កែចេះទេចេះហ่าញោមមើលដល់ពេលផ្លូវមួយបែកជា2ផ្លូវមួយទៅផ្ទះនីកូបាលផ្លូវមួយផ្លូវខុសទេព្រះបច្ចេកពុទ្ធលោកចង់សាកមើលតើឆ្កែនឹងដឹងអត់លោកមុនតើផ្លូវខុសឆ្កែគេចេះនាំផ្លូវអត្រូវទៅលោកខំទៅកាច់តែផ្លូវនេះទៅនោះជាព្រុសព្រុសភ្លេចមើលបាត់លោកត្រឡប់មកវិញមកឃើញថាផ្លូវខុសនេះព្រុសហៅថាចង់ប្រាប់ថាផ្លូវនេះលោកម្ចាស់ខុសហើយមកផ្លូវនេះបានត្រូវលោកធ្វើមលឺខ្ញុំព្រុសព្រុសហត់ទាញចពោលោកទាញទាញចង់ប្រាប់ថាមកផ្លូវនេះទាញដល់ដាច់ចពោលោកអស់ខ្លះទាំងទៅបានមកផ្លូវត្រូវនេះមកបងឆាន់ឆាន់ហើយហើយយ៉ាងទៅឆ្កែក៏គេចឹងនៅអង្គុយចិត្តនឹងស្រឡាញ់លោកណាឆ្កែហ្នឹងខ្ញុំតើបានព្រះបច្ចេកពុទ្ធលោកឆាន់ហើយចម្រើនពរលាននាយកោបាលហ្នឹងថាអាត្មាទៅភ្នំកន្តមាសហើយទៅដេជពឆ្កែធ្វើដាក់ជពហើយឆ្កែនឹកឃើញដល់លោកទៅចង់ជូនដំណើរលោកទៀតណាញោមចង់ចង់ជូនដំណើរលោកទៅភ្នំកន្តមាសលោកក៏ចេញប្រុចទៅឆ្កែដើរតាមក្រោយនាំផ្លូវតាមផ្លូវលោកនឹកឃើញដល់បានជូនដំណើរលោកទៅដល់ទៅពេលលោកចេញផុតពីផ្ទះបន្តិចសំដែងរិទ្ធហោះស្ទុយទៅឆ្កែហោះស្ទុយដែរបានហោះបែរជើង2នៅជើង2ទៀតហោះអត់រួញស្រឡាញ់លោកពេកក៏បែកតំទ្រូងហ្នឹងស្លាប់ទៅតើស្លាប់ហើយឆ្កែហ្នឹងណាញោមស្លាប់ហើយញាតិញោមហ៎ស្លាប់ហើយឆ្កែតើឆ្កែស្លាប់ហើយណែដល់ទៅពេលស្លាប់ទៅទៅកើតនៅឋានតាវតឹងញោមទៅទេវបុត្រណាឆ្កែទេវបុត្រទៅកើតនៅតាវតឹងឈ្មោះថាខុសកៈទេវបុត្រទេវតាប្រជុំអីមិនបាច់ដាក់មេក្រូទេស្រែកតែបន្តិចលឺរំពងពេញមកឋានតាវតឹងក៏ហៅប្រជុំមកអីស្រួលណា
អូបានអំណាចនៃបនខំព្រុសនាំផ្លូវលោកសំលេងនឹងបានបនដែលកើតចេញពីសំលេងនឹងសំលេងឮមានកិច្ចប្រជុំកិច្ចអីព្រុសតមកផ្លែតផ្លែតទៅឮពេញមកឋានតាបតឹងញាតិញោមញាតិញោមអ្នកសំលេងឮឮតែពីមុនបានល្អហើយញោមហើយបើអ្នកជេរឮឮពីមុនក៏បានជេរយោងហ្នឹងដែរបានបនជេរព្រោះទៅកើតទេវបុត្រនៅឯឋានតាវតឹងទៅទៅទេវបុត្រនោះឥឡូវសុបាយភ្លេចខ្លួនឯងត្រូវអស់បនអស់បនទៀតញោមទៅឥឡូវតែសុបាយជាមួយនឹងខ្លួនឯងទេវបុត្រមានទេវតិដាមានអីចឹងសុបាយទៅអស់បនចុះបនទៅដល់ប៉ុណ្ណឹងមានបនបានច្រើនទេបានគ្រាន់តែសំដែងនៅសេចក្តីជ្រះថ្លាប៉ុណ្ណឹងហើយនាំផ្លូវលោកប៉ុណ្ណឹងវាអត់មានសិលបើមានសិលនៅបានយូរហើយតអញ្ចឹងហើយបានយើងត្រូវធ្វើបនធ្វើអីហ្នឹងកុំឲ្យភ្លេចរឿងសិលហ្នឹងបើមានសិលទៅទៅនៅបានយូរថានទេវលោកទៅអត់សិលនៅអត់បានយូរអស់បនវិតាវតឹងធ្លាក់ខ្ពៀកមកមកក្រុងកោក្រុងកោ32ហ្នឹងឯងញោមធ្លាក់មកមិនដឹងម្ដុំណាកាលហ្នឹងញោមបណ្ដឹងក្នុងក្រុងកោ32ចំនាងម្នាក់នាងលំអក្រុងបើយើងនិយាយឲ្យស្រួលតែនាងហ្នឹងនាងសោភីនីញោមស្គាល់សោភីនីនាងផ្កាមាសមកកើតចំតីនាងហ្នឹងឯងនៅក្រុងកៅ32ហ្នឹងញោមក្រុងហ្នឹងយើងមកដល់ហើយបាត់ផ្លូវចូលហើយក្រុងហ្នឹងហ្នឹងមកកើតជាមួយនាងស្រីលំអក្រុងហ្នឹងនាងហ្នឹងចេះនឹកឃើញថាផ្ទៃបើសិនជាបានកូនប្រុសដឹងឲ្យយកចោលហើយកើតមកដល់ចោលហើយបើបានកូនស្រីចិញ្ចឹមព្រោះនាងលំអក្រុងបានកូនស្រីអាហ្នឹងគេចិញ្ចឹមទៅដើម្បីរស់ស៊ីតម្ដាយណាកាន់តាមទំលៀមទម្លាប់ម្ដាយហើយបើបានកូនប្រុសទៅរកស៊ីមិនកើតបានកូនប្រុសទៅយកចោលហើយរហូតដល់គ្រប់ខែប្រសូតកូនមកសួរអ្នកដែលបើហៅឆ្មបសួរទៅប្រុសស្រីតាប្រុសអញ្ចឹងណែជួយយកចង្អេរចាស់ក្នុងកាពីតែចង្អេរចាស់ញោមយកចង្អេរចាស់ឲ្យរុំកូននឹងដាក់ចង្អេរចាស់យកចោលបាត់ទៅអាហ្នឹងឯងកម្មឲ្យផលពីជាតិមុនតែចោលកូនខ្លួនឯងនោះញោមគឺឲ្យផលមកអញ្ចឹងកើតមកចប់មកកន្លែងគេអត់ចង់បានកូនយកទៅចោលអញ្ចឹងមានឃើញអីវាមិនតិចជាតិអីឃើញប្រហែល2ជាតិ3ជាតិទៅនៅជាប់គ្នារហូតតាំងពីមុនឆ្កែនោះឡើយមកស្នងអាកម្មនឹងទៀតញាតិញោមមើលទៅចោលនៅឯកន្លែងសួនឧទានមួយចោលនៅនឹងទៅសត្វច្រើនណាស់ដូចអាសម័យយើងមកនេះឃើញសត្វច្រើនប៉ុណ្ណឹងសម័យនោះច្រើនទៀតនឹងទៀតសត្វនេះសត្វនោះផងមករោមកូននោះប៉ុណ្ណឹងអត់មានណាសត្វណាខំកូននឹងស៊ីទេញោមអត់មានណាខំស៊ីរោមមិនរោមអត់មានសត្វណាមកខំស៊ីមានតែគ្នារោមឃើញសត្វរោមច្រើនហ្នឹងទៅមនុស្សនាយបរោហិតម្នាក់នាយព្រាមម្នាក់កាត់ឃើញសត្វរោមជុំនោះស្មានសត្វហ្នឹងហែកអីស៊ីទៅដល់ឃើញកូនក្មេងមួយរើសទៅចិញ្ចឹមទៅញោម
ញាតិញោមរើសទៅចិញ្ចឹមហ្នឹងណាបើយកកូននឹងទៅចិញ្ចឹមកាលនោះមានសទ្ធិម្នាក់កូនរបស់គាត់នឹងមិនទាន់ប្រសូតទេនៅក្នុងផ្ទៃហើយដើរចូលទៅក្នុងនគរសទ្ធិនឹងសួរថ្ងៃនេះមានអីជាមង្គលទេមានអីជាការប្រសើរទេមិនឆ្លើយមិននិយាយតបតាមសួរប្រាប់ទៅបានប្រាប់ថាឲ្យតែអ្នកណាមានកូនប្រុសដែលកើតឡើងក្នុងថ្ងៃនេះកូនប្រុសនោះនឹងប្រកាសទៅជាសទ្ធិហើយកូនប្រុសណាបានប្រសូតបានកើតមកចំថ្ងៃហ្នឹងកូននឹងទៅជាសទ្ធិហើយហើយដល់មើលភរិយាគាត់ពងឪពុកធំចិត្តគ្រប់ខែសង្ស័យកូនគាត់អត់បានកើតមកជាសទ្ធិអត់បានកើតមកថ្ងៃហ្នឹងនឹងជាសទ្ធិតើមើលទៅភរិយាណាដូចមិនប្រសូតថ្ងៃហ្នឹងទេខ្ញុំប្រើមនុស្សនាងកាលីនាងមាននាងកាលីមួយទៀតដល់ហ្នឹងមានកាលីទៀតខ្ញុំរឿងហ្នឹងកាលមុនក៏មានកាលីឥឡូវកាលីទៀតប្រើនាងកាលីហ្នឹងឲ្យដើររួមមើលក្នុងក្រុងកៅសាំពីហ្នឹងតើមាននរណាប្រសូតបាត់ថ្ងៃហ្នឹងអត់បើមានទិញគេមកអូកូនដែលប្រសូតថ្ងៃហ្នឹងកូនប្រុសគឺទៅជាសទ្ធិហើយដើរសួរចោះសួរឡើងវាអត់មានណាប្រសូតមានតាមួយគាត់លើសកូនហ្នឹងយកទៅចិញ្ចឹមពីសួនទៅខ្ញុំលក់ឲ្យទៅតម្លៃ1000កហបណៈបានកូនប្រុសហ្នឹងមួយលក់ទៅឲ្យយកកូនហ្នឹងយកទៅចិញ្ចឹមតែគាត់គិតថាបើកូនគាត់ក្នុងផ្ទៃភរិយាគាត់ប្រសូតមកកូនស្រីអាហ្នឹងឲ្យបានគ្នាជាប្តីប្រពន្ធតែបើបានកូនប្រុសកូនតេញនឹងដល់ស្លាប់ចោលហើយអត់ទុកឲ្យរស់ហើយទុកកូនប្រុសឯងឡើងជាសទ្ធិព្រោះគេលោទុកកូននឹងឲ្យទៅជាសទ្ធិទុកកូននឹងទៅវាអាចថ្ងៃក្រោយថ្ងៃមុខទៅឆ្លោះគ្នាកូនឯងអត់បានជាសទ្ធិកូនបកើតដល់ទៅពេលបាន2 3ថ្ងៃប្រពន្ធគាត់សម្រាលកូនមកកូនប្រុសឲ្យស្រីខ្ញុំប្រុសឲ្យស្រីអត់ដឹងដែរបើបានកូនមកស្រីប្រុសស្រីអឺចាំចាប់ប៉ុណ្្នឹងហើយចាំតទៀតហ្នឹងហើយចាំតទៀតណាខ្ញុំចិត្តដល់ហើយណាតែឥឡូវឆ្លេះរឿងហ្នឹងប៉ណ្ណឹងទុកឲ្យតាមដានថ្ងៃក្រោយទៀតព្រោះនៅទៅបានយើងទៅមកបានប៉ុន្មានថ្ងៃឥឡូវឆ្លេះប៉ណ្ណឹងសូមអនុមោទនាជួយចាំគ្នារៀងដល់ត្រឹមហ្នឹងហើយតានេះឲ្យលោកគ្រូមគ្គទេសណែនាំផ្លូវជួយប្រហើយនៅរឿងហ្នឹងកំសត់ណាញោមអើយឥឡូវដល់ពេលចិត្តដល់ហើយញោមណាចិត្តដល់ហើយលោកចាស់ណាចាប់ចាប់ទៅមិនរួចទេណាវាវែងពេកទៅមិនរួចកាកូនហ្នឹងក៏យកទៅចោល7ដងដែរញោមហ្នឹងក៏បានមកក៏យកទៅចោលវិញណាយកទៅឲ្យគោនោះយកមកចេញពីក្រោលនោះជន់នោះគោអត់ជន់ទៀតអាគោអូសុភ័ក្រនោះចេញមកមុនទៀតមកត្រូពីលើគោក្រៅវិញហ្នឹងចេញមកជន់អត់ផុតន
យកទៅសម្លាប់ចោលហើយនាងកលីហ្នឹងយកកូនហ្នឹងទៅសម្លាប់7ដងដើរទិញកូននាងកលីយកសម្លាប់នាងកលីអញ្ចឹងបាទអាត្មាតែស្លេះសិនទៅខ្ញុំតស្អែកទៀតឬក៏អនុមោទនាទុក្ខបត្តាចណ្ណបទុក្ខបយបត្តាចណ្ណបយមទុក្ខបត្តាចនិសោកាហន្តសាពេបេបានណេណោសត្វទាំងឡាយដល់ហើយនៅសេចក្តីទុកសូមឲ្យជាសត្វបាត់សេចក្តីទុកទៅដែលដល់ហើយនៅភ័យសូមឲ្យជាសត្វបាត់ភ័យទៅដែលដល់ហើយសេចក្តីសោកសូមហើយជាសត្វបាត់សេចក្តីសោកទៅអងហន្តសាពេងសម្មាងកលាំងសម្មាងគលគឺសេចក្តីសម្រាប់ដល់ល្អគ្រប់យ៉ាងចូលមានដល់ខ្ញុំរះខន្តសាពទេវតាសូមទេវតាទាំងពួងទាំងឡាយចូលរសាននៅខ្ញុំសពពុទ្ធាអនុភាពវេណដោយអនុភាពនៃព្រះពុទ្ធគ្រប់ព្រះអង្គសពបឋមមានអនុភាពវេណដោយអនុភាពនៃព្រះធម៌ទាំងពួងសពប្រសង្ឃាដោយអនុភាពនៃព្រះសង្ឃទាំងពួងសោតិហោន្តនិរន្តរំសូមសេរីសួស្តីចូលមានដល់ខ្ញុំឲ្យបានគ្រប់ពេលកំបីមានចន់លោះឡើយអនុមោទនីនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធិស្រណោះស្រុកព្រះធ្លាប់តែល្អល្អះហើយលើអនិច្ចាយើងខ្ញុំទាំងឡាយបានទៅនមស្ការស្ញប់ស្ញែងអស្ចារ្យអស់អោពុទ្ធស្ថាននឹកឃើញកាលណាចិត្តខ្ញុំជ្រះថ្លាគ្មានអ្វីព្រៀបបានបុណ្យបានធ្វើហើយនៅក្នុងពុទ្ធស្ថានមានទាំងប៉ុន្មានលើកជូនញោមញាតសូមអនុមោទនាបុណ្យ